ដូចគ្នាប៉ុន្តែគាត់ដូចជាបញ្យល់ច្បាស់ច្បាស់ហ្មងដូចជាមើលទៅវាដូចជាត្រូវចំណុចចំចំចំណុចហ្មងអញ្ចឹងដល់ពេលនេះពួកខ្ញុំចាប់ដើមកេះគ្នាស្ដាប់បន្តទៀតហើយបងប្អូនខ្ញុំចេះតែហៅស្ដាប់ទៅឲ្យវិភាគទាំងអស់គ្នាដល់ពេលស្ដាប់ស្ដាប់ទៅមានរត់ថាអូត្រូវហើយគាត់ហ្នឹងឯងនិយាយត្រូវហើយដល់ពេលអញ្ចឹងបកទៅក្រោយវិញបងប្រុសខ្ញុំដែលគាត់អ្នកសង្រួមហ្នឹងណាគាត់សង្រួមប្រហែលជា3ឆ្នាំហ្នឹងធ្វើអីអត់កើតទេទុនខ្លួនដូចនារីអញ្ចឹង បន្ទាប់ពីគាត់ស្ដាប់យល់ឡើងគាត់ថាអញខុសបាត់ហើយប្រហែលឆ្នាំនេះអញទុនជ្រាយពេកបាត់ហើយគាត់ថាអញមិនគួរណាធ្លាក់ក្នុងលងរបស់បុត្រសវងចឹងសោះធ្វើគាត់ទុនជ្រាយធ្វើអីមិនកើតចឹងណាបន្ទាប់ពីគាត់ស្ដាប់លោកពូយល់គាត់ស្រាប់តែមិននឹងជាកម្លាំងចិត្តគាត់មកពីណាគាត់កើតជាមនុស្សម្នាធម្មតាវិញទៅអាមនុស្សដែលធ្លាប់តែឈឺនៅលូនក្រាបលូនក្រាបទៅមុខវិទ្យុហ្នឹងណារហូតដល់ថ្នាក់គាត់អាចមានលទ្ធភាពមានទឹកចិត្តអញ្ចឹងគាត់ចង់រៀនតទៀត គាត់ថាបើគាត់មិនរៀនតទៀតទេគាត់អត់មានចំណេះដឹងគ្រប់គ្រាន់ដើម្បីជួយពង្រីកគំនិតនឹងដែលគាត់បានយល់បានដឹងនឹងឲ្យអ្នកផ្សេងយល់ទេគាត់ថាបើគាត់មានចំណេះដឹងតិចតួចពេកគាត់មិនអាចពន្យល់គេបានទេអញ្ចឹងគាត់ក៏ព្យាយាមទៅរៀនទាំងឈឺរហូតដល់ពេលគាត់រៀនអញ្ចឹងទៅគាត់បានឥឡូវគាត់បានប្រឡងជាប់គាត់ទៅធ្វើការនៅកូរ៉េហើយអញ្ចឹងគាត់បានជួយឧបត្ថម្ភថវិកាមកពីខាងក្រៅហ្នឹងដើម្បីជួយរៀបចំកម្មវិធីនៅថ្ងៃនេះអញ្ចឹង ខ្ញុំមានអារម្មណ៍ថាចង់ថ្លែងអំណរគុណគាត់មែនទេតែគាត់អត់នៅទេសង្ឃឹមថាសំឡេងនេះគាត់បានឮទៅចុះអញ្ចឹងអឺឆ្លៀតក្នុងឱកាសនេះដែរខ្ញុំចង់បកស្រាយចំណុចខ្លះទាក់ទងនឹងការធ្វើបុណ្យរបស់បងប្អូនជាបរិវត្តយើងដែរហ្នឹងណាដោយសារតែបងបងគាត់ឡើងថ្លែងចំណាប់អារម្មណ៍ពីមុនហ្នឹងគាត់បានបង្ហើបមួយចំណុចមួយចំណុចម្នាក់ហើយអញ្ចឹងខ្ញុំមានមួយចំណុចដែរទាក់ទងនឹងការធ្វើបុណ្យហ្នឹងខ្ញុំគ្រាន់តែដាក់ជាសំណួរទៅសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាទេថា តើបងប្អូនចង់ធ្វើបុណ្យខែភ្លឺឬក៏ចង់ធ្វើបុណ្យខែងងឹតការធ្វើបុណ្យបើសិនជាបងប្អូនធ្វើអាខែងងឹតដែលអត់ទាន់ដឹងអីច្បាស់លាស់ហ្នឹងហើយនឹងអាខែភ្លឺដែលយើងធ្វើឲ្យឃើញដូចឧទាហរណ៍ដូចឪពុកម្ដាយយើងនៅរស់អញ្ចឹងបើយើងអត់ឲ្យគាត់ហូបអត់ឲ្យពីអីឥឡូវផងហើយជាយាមយកបុណ្យយកអាសម្ភារៈទាំងអស់ទាំងរួមចូលទាំងលុយកាក់អីហ្នឹង យកទៅវត្តយកទៅឧទ្ទិសឬក៏យកទៅទុកសម្រាប់គាត់នៅជាតិក្រោយខ្ញុំចង់សួរថាតើអាបុណ្យភ្នែកភ្លឺនិងអាបុណ្យភ្នែកងឹតបងប្អូនយកអាណាជាក់ស្ដែងខ្ញុំចង់លើកពីបុណ្យកឋិនមួយចុះដូចថាបងប្អូនជាបរិវត្តយើងគិតថាឲ្យតែបានធ្វើបុណ្យកឋិនមួយមួយដឹងតែបានបុណ្យច្រើនណាស់បានបុណ្យធំណាស់មិនគិតថាអឺអ្នកនៅជុំវិញឬក៏ពុកម្ដាយឬក៏បងប្អូនដែលកំពុងតែខ្វះខាតហ្នឹងមិនដឹងថាគាត់បានអីហូប។